បងខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់គ្នាពូមីងអ៊ំទាំងអស់គ្នាខ្ញុំឈ្មោះវុចលៀងខ្ញុំមកពីក្រុមជំនុំក្តីស្រឡាញ់សុខសាន្តទឹកថ្លាអញ្ចឹងនៅថ្ងៃនេះខ្ញុំមានទីបន្ទោមួយហើយខ្ញុំគិតថាព្រះអង្គពិតជាអស្ចារ្យមែនទែនដោយសារទីបន្ទោរបស់ខ្ញុំតាក់ទងនឹងភាពភ័យខ្លាចអៀនខ្មាស់ប៉ុន្តែព្រះអង្គដាក់ឈ្មោះខ្ញុំចំមុនគេទៀតឲ្យឡើងមកឈរលើនេះអញ្ចឹងខ្ញុំគិតថាព្រះអង្គពិតជាស្រឡាញ់ខ្ញុំហើយព្រះអង្គបានកែប្រែខ្ញុំពិតមែនដោយសារទីបន្ទោររបស់ខ្ញុំគឺខ្ញុំមានគំនិតអវិជ្ជមានខ្ញុំតែងតែគិតថាខ្លួនខ្ញុំអត់ល្អឯងអត់ស្អាតដូចគេខ្ញុំទៀបបងប្អូនឃើញស្រាប់ហើយហើយធាត់ទៀតហើយចំណេះដឹងក៏ខ្សោយរៀនអត់ចប់ដូចគេហើយតែងតែគិតថាពេលដែលខ្ញុំឈរនៅចំណោមអ្នកដែលចេះខ្ញុំគិតថាគេអត់យកចិត្តទុកដាក់នឹងខ្ញុំទេគេមើលអត់ឃើញខ្ញុំទេហើយអត់មានអ្នកខ្វល់ពីខ្ញុំទេខ្ញុំតែងតែគិតអញ្ចឹងប៉ុន្តែព្រះអង្គទ្រង់ល្អពេលដែលខ្ញុំជួបព្រះអង្គបងលើកទឹកចិត្តខ្ញុំបងប្រាប់ខ្ញុំថាកូនស្រីគឺជាកូនស្រីដែលមានឥទ្ធិពលវ៉ាវមិនមែនវ៉ាវហ្នឹងហើយបងប្រាប់ខ្ញុំថាកូនមិនមែនជាកូនស្រីដែលអន់មិនមែនជាកូនស្រីដែលគ្មានអ្នកយកចិត្តទុកដាក់ទេប៉ុន្តែបងប្រាប់ខ្ញុំថាអ្នកជាអ្នកម្នាក់ដែលមានឥទ្ធិពលអ្នកនឹងធ្វើការថ្វាយព្រះអង្គគ្រប់គ្នានឹងឃើញអ្នកនៅថ្ងៃដែលព្រះអង្គនឹងធ្វើការនៅក្នុងជីវិតរបស់អ្នកចាប់ពីថ្ងៃនេះតទៅចឹងខ្ញុំត្រូវតែរឹងមាំខ្ញុំមានចិត្តក្លាហាននៅឈរនៅទីកន្លែងនេះដោយសារព្រះអង្គទ្រង់ជាព្រះដែលផ្លាស់ប្ដូរគំនិតផ្លាស់ប្ដូរចិត្តរបស់ខ្ញុំចឹងខ្ញុំលើកទឹកចិត្តពុកម៉ែបងប្អូនទាំងអស់គ្នាចូលរួមកម្មវិធីនេះអ្នកនឹងបានឃើញនឹងបានជួបព្រះអង្គផ្ទាល់ព្រះអង្គនឹងផ្លាស់ប្ដូរចិត្តគំនិតរបស់យើងទាំងអស់គ្នាអាមែនអាមែនការសូមអរគុណអាមែនអរគុណបងគាត់រស់នៅក្នុងជីវិតដែលតែងតែភ័យខ្លាចតែងតែអសន្តិសុខតែងតែព្រួយក៏ប៉ុន្តែជួបជាមួយនឹងព្រះអង្គខ្លាចទៅជាមនុស្សដែលលែងព្រួយខ្លាចទៅជាមនុស្សដែលក្លាហានសំទះដៃសរសើរដល់កម្មព្រះអង្គមួយទៀតអស់លោកអ្នកបងប្អូនហាឡេលូយ៉ាមួយទៀតឈ្មោះហេងនឿនបាទអេបាទខ្ញុំជឿបាទហេងនឿនបាទវ៉ាវហាឡេលូយ៉ាបាទនឿនអូនមានអីមួយដែលអាចប្រាប់លោកអ្នកបងប្អូនអំពីការដែលអូនបានជួបមួយព្រះជាម្ចាស់បាទអញ្ចឹងជាដងសូមជម្រាបសួរលោកគ្រូអ្នកគ្រូនិងបងប្អូនរួមជំនឿទាំងអស់គ្នាខ្ញុំមានអារម្មណ៍ថាភ័យមែនតើភ័យញ័រដៃញ័រជើងអស់ហើយអត់ដឹងនិយាយពីចំណុចណាទៅចំណុចណាមុននេះអញ្ចឹងសូមអភ័យទោសបើនិយាយខុសអញ្ចឹងខ្ញុំចង់ប្រាប់ថាព្រះអង្គរបស់យើងអស្ចារ្យខ្ញុំបានចូលរួមក្នុងកម្មវិធីកិច្ចជួបព្រះជាម្ចាស់នេះពិតជាអស្ចារ្យជីវិតរបស់ខ្ញុំបានជាប់ចំណងគឺចំណងតាំងពីក្មេងមកគឺអតច្រៈរបស់ខ្ញុំជាអតច្រៈរបស់មនុស្សស្រីខ្ញុំធ្វើអ្វីភាកច្រើនគឺដូចមនុស្សស្រីហើយខ្ញុំមិនដឹងថាវាហេតុអីបន្តទៅអញ្ចឹងទេប៉ុន្តែគឺខ្ញុំមានអតច្រៈរបៀបហ្នឹងតាំងពីក្មេងមកហើយខ្ញុំពិបាកច្រើនខ្ញុំត្រូវបានទទួលការដែលគេមើលងាយការដែលគេមិនឲ្យតម្លៃជាច្រើនហើយជីវិតរបស់ខ្ញុំបានខ្ទេចខ្ទាំយ៉ាងខ្លាំងខ្ញុំមានបញ្ហាច្រើនណាស់ឯខាងផ្លូវចិត្តខ្ញុំអត់ដែលខ្ញុំមិនអាចនិយាយប្រាប់មនុស្សបានហើយខ្ញុំក៏សំបីតែប្រព័ន្ធអ៊ីនធឺណិត
ភាគច្រើនមនុស្សសម័យឥឡូវគេមានប្រព័ន្ធអ៊ីនធឺណិតគេនឹងបញ្ចេញអារម្មណ៍តាមប្រព័ន្ធអ៊ីនធឺណិតតែខ្ញុំដោយសារខ្ញុំស្រឡាញ់ព្រះអង្គខ្ញុំស្រឡាញ់ព្រះអង្គចឹងខ្ញុំអត់ហ៊ានផុសអីផ្ដេសផ្ដាសខ្ញុំខ្លាចគេថាវ៉ាវល្អមែនអងតិនវ៉ាវតែក្នុងចិត្តខ្ញុំសុកចិត្តលាក់ទុកខ្ញុំសុកចិត្តលាក់ទុកហើយខ្ញុំប្រាប់ព្រះអង្គខ្ញុំតែងតែអធិដ្ឋានទៅព្រះអង្គច្រើនលើកច្រើនសាររាប់អត់អស់ទេគឺមួយជីវិតរបស់ខ្ញុំពេលដែលខ្ញុំជាប់ចំណងនេះហើយខ្ញុំក្តឹងក្តីមកមានន័យថាទឹកភ្នែកខ្ញុំស្រាក់រាប់ឆ្នាំហើយគឺពិបាកហើយខ្ញុំព្យាយាមរត់ចាញ់ពីច្រាក់បែបនេះព្យាយាមមិនមែនមួយដងគឺច្រើនដងតែខ្ញុំតែងតែបរាជ័យខ្ញុំតែងបរាជ័យដូចជាមានអ្វីចងជាប់នឹងចិត្តខ្ញុំចងជាប់នឹងខ្លួនខ្ញុំមិនឲ្យខ្ញុំរើរួចពីចំណងនេះឡើយប៉ុន្តែពេលដែលខ្ញុំចូលក្នុងកម្មវិធីកិច្ចជួបព្រះជាម្ចាស់នេះខ្ញុំហ៊ានប្រកាសហើយខ្ញុំហ៊ានប្រយុទ្ធខ្ញុំហ៊ានឲ្យព្រះអង្គជាព្រះបានធ្វើការក្នុងជីវិតរបស់ខ្ញុំយ៉ាងពេញបរិបូរណ៍ hallelujah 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 ហើយខ្ញុំប្រយុទ្ធប្រឆាំងតវ៉ាជាមួយនឹងវិញ្ញាណដែលនាំឲ្យខ្ញុំមានអត្តចរិតបែបហ្នឹងហើយខ្ញុំសូមឲ្យ hallelujah ខ្ញុំសូមឲ្យព្រះអង្គជាព្រះបានធ្វើការខ្ញុំបានទទួលអារម្មណ៍ថាខ្ញុំជាមនុស្សប្រុស hallelujahតែខ្ញុំនៅមានអារម្មណ៍ភ័យខ្លាចខ្ញុំភ័យខ្លាចពេលដែលខ្ញុំចេញពី encounter ហើយខ្ញុំទៅរស់នៅជីវិតរបស់ខ្ញុំវិញខ្ញុំនឹងជួបបញ្ហាជាច្រើនខ្ញុំនឹងជួបទុក្ខលំបាកជាច្រើនដែលខ្ញុំនឹងប្រឈមមុខខ្ញុំភ័យខ្ញុំភ័យខ្ញុំពិបាកចិត្តខ្ញុំខ្លាចប៉ុន្តែនៅពេលមួយទៀតខ្ញុំបានអធិដ្ឋានហើយខ្ញុំសូមឲ្យព្រះអង្គជាព្រះបានបំពេញរស់តាមបំបត្តិនឹងភាពភ័យខ្លាចនេះអាមែនអាមែនហើយខ្ញុំមានអំណរខ្ញុំមានកម្លាំងចិត្តខ្ញុំអត់ខ្វល់ថាខ្ញុំនឹងជួបអីទេប៉ុន្តែខ្ញុំមានទំនុកចិត្តថាព្រះអង្គនឹងរៀបចំឲ្យខ្ញុំអាមែន hallelujah hallelujah អាមែន amen hallelujah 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 មានមួយទៀតខ្ញុំបានទទួលការអស្ចារ្យគឺខ្ញុំទទួលអារម្មណ៍នេះគឺពិសេសមួយទៀតយើងជឿលោកព្រះអង្គយើងជឿថាព្រះអង្គអស្ចារ្យយើងជឿថាព្រះអង្គអស្ចារ្យហើយយើងជឿនៅពេលឃើញបងប្អូនយើងបានធ្វើការអស្ចារ្យអធិដ្ឋានប្រោះជំងឺឬក៏អីផ្សេងៗគ្រូមើលវីដេអូតាមអ៊ីនធឺណិតតាមអីគេអធិដ្ឋានប្រោះឲ្យជាឬក៏អីផ្សេងៗយើងជឿថាព្រះអង្គអស្ចារ្យយើងមើលកាពីយើងស្ដាប់ពីហេតុការណ៍របស់ព្រះអង្គឬក៏មេរៀនផ្សេងៗយើងជឿថាព្រះអង្គអស្ចារ្យប៉ុន្តែនៅថ្ងៃនោះពេលដែលខ្ញុំជួបជាមួយព្រះជាម្ចាស់នោះគឺខ្ញុំអត់បានឃើញឬក៏អត់បានលឺអ្វីប៉ុន្តែគឺក្នុងអារម្មណ៍របស់ខ្ញុំបញ្ជាក់ប្រថាប្រអងពិតជាអស្ចារ្យអេមែនហាឡេលូយ៉ាប្រអងពិតជាអស្ចារ្យអេមែនអស្ចារ្យលឺអ្វីទាំងអស់ហាឡេលូយ៉ាមួយទៀតពាក់ព័ន្ធនឹងសេចក្តីស្រឡាញ់ខ្ញុំបានចំណាយពេលជាមួយព្រះអង្គហើយខ្ញុំជាយើងស្ដាប់ព្រះសូរសៀងព្រះអង្គអញ្ចឹងខ្ញុំបានឃើញមួយឃើញជីវិតរបស់ខ្ញុំពេលដែលខ្ញុំឈឺចាប់ពេលដែលខ្ញុំយំពេលដែលខ្ញុំពិបាកចិត្តពេលដែលខ្ញុំអតិតានទូអង្វរសុំព្រះអង្គជាព្រះបានធ្វើការខ្ញុំឃើញរូបភាពហ្នឹងខ្ញុំឃើញរូបភាពហ្នឹងព្រះអង្គអោបខ្ញុំគ្រប់ពេលដែលខ្ញុំយំហាឡេលូយ៉ាព្រះអង្គជួយខ្ញុំនៅពេលដែលខ្ញុំសុំឲ្យព្រះអង្គជួយជានិច្ចព្រះអង្គតាមការពារខ្ញុំព្រះអង្គតាមថែរក្សាខ្ញុំជានិច្ចបងមិនចាក់ថាព្រះអង្គស្រឡាញ់ខ្ញុំណាបងមិនដែលបោះបង់ចោលខ្ញុំទេអាមែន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 ជីវិតរបស់ខ្ញុំ
ញុំសូមនិយាយមុនទៅ encounter ខ្ញុំអត់ចង់បានអីទេក្នុងជីវិតរបស់ខ្ញុំខ្ញុំចង់បានតែមួយអ្នកទៅ encounter គាត់មានគោលបំណងផ្សេងផ្សេងគ្នាសូមចង់បាននេះចង់បាននោះខ្ញុំក៏មានគោលបំណងមួយដែរគឺតែមួយហ្នឹងឯងសូមឲ្យខ្ញុំស្រឡាញ់ព្រះជាងអ្វីទាំងអស់ hallelujah amen amen ព្រោះខ្ញុំអត់ចង់បានអីទាំងអស់ព្រោះខ្ញុំធ្លាប់ខ្ញុំសូមលើកទីតបពីមុនខ្ញុំធ្លាប់ចំណាយលុយខ្ញុំមានលុយ4000ដុល្លារតែខ្ញុំមានខ្ញុំទៅធ្វើនេះទៅធ្វើនោះតែងល្បល្អប្រើសម្លៀកបំពាក់ស្អាតបោះទំនើបដើរលេងសប្បាយជាច្រើនដើម្បីបំបត្តិទុកបំបត្តិការឈឺចាប់ដើម្បីឲ្យខ្លួនទទួលបានសេចក្តីសុខសាន្តពីរបស់ទាំងអស់ហ្នឹងពីអ្វីដែលនៅជុំវិញខ្លួនយើងពីមនុស្សជាច្រើននៅជុំវិញយើងប៉ុន្តែមិនអាចទេមិនអាចគឺមានតែព្រះមួយគត់ដែលប្រាប់ថាខ្ញុំបាទ hallelujah wow ដូច្នេះខ្ញុំមានគោលបំណងគឺខ្ញុំចង់បានតែព្រះអង្គព្រោះខ្ញុំបានព្រះអង្គគឺខ្ញុំបានអ្វីទាំងអស់ដូចពេលនេះចា Amen ខ្ញុំសូមប្រាប់បងប្អូនជីវិតរបស់ខ្ញុំនៅពេលនេះខ្ញុំអត់មានទុកអត់មានសោកអត់មានពិបាកចិត្តជាពិសេសគឺដួងចិត្តដែលឈឺចាប់ពីមុនការច្រណែនការមិនអត់ទោសការឆ្លៀននេះការខឹងការអាក្រក់ជាច្រើនដែលក្នុងជីវិតរបស់ខ្ញុំបានធ្វើពីមុនហើយខ្ញុំឈឺចាប់ពីមុនគឺខ្ញុំអត់មានទេគឺខ្ញុំពោពេញដោយសេចក្តីស្រឡាញ់របស់ព្រះអង្គហើយខ្ញុំទទួលបានសេចក្តីសុខសាន្ត Hallelujah Amen Amen បាទអរគុណខ្ញុំមានតែប៉ុណ្្នឹងអរគុណបាទ Hallelujah Amen Amen ល្អមែនទែនបាទ Hallelujah ល្អមែនទែនបាទគាត់ជាអ្នកបកកែប្រកាសព្រះបន្ទូលបាទ Amen សូមអញ្ជើញនឹងកញ្ញាម្ដងអ្នកស្រីទេនេះសាំងស្រីមីនេះមែនបាទបាទមកជួយប្រាប់មកជួយប្រាប់អស់លោកអ្នកបងប្អូនពីការដែលបងប្អូនមានបទពិសោធន៍ជួបមួយព្រះជាម្ចាស់តិចចាខ្ញុំឈ្មោះម៉ៃហើយសួស្ដីបងប្អូនរួមជំនឿទាំងអស់គ្នាខ្ញុំមានទីមតជាច្រើនដែលព្រះអង្គបានឆ្លើយតបមកកាន់ខ្ញុំហើយពិតជាអស្ចារ្យមែនតើហើយអ្វីដែលខ្ញុំសូមព្រះអង្គការទាំងអស់នោះគឺព្រះអង្គបានបំពេញមកកាន់ខ្ញុំអស់ហើយអញ្ចឹងខ្ញុំមានទីមតជាច្រើនដើម្បីនឹងលើកចិត្តបងប្អូនទាំងអស់គ្នាខ្ញុំពីមុនខ្ញុំជាមនុស្សក្មេងដែរកំព្រាជាថាមនុស្សដែរខ្វះក្តីស្រឡាញ់ពីឪពុកម្ដាយហើយប៉ុន្តែខ្ញុំតែងតែតាមរកក្តីស្រឡាញ់មួយនឹងពីមនុស្សគ្រប់គ្នាប៉ុន្តែអត់ដែរបានទេបងប្អូនបានហើយបាត់បង់ទៅវិញបានហើយបាត់បង់ទៅវិញវាអត់ពេញលែងហើយខ្ញុំអរគុណព្រះអង្គព្រះអង្គបានជ្រើសរើសខ្ញុំព្រះអង្គបានឲ្យខ្ញុំមកស្គាល់ព្រះអង្គតែខ្ញុំមានថ្ងៃនេះជាមួយនឹងព្រះអង្គបានឲ្យខ្ញុំដឹងថាព្រះអង្គពិតជាស្រឡាញ់ខ្ញុំមានតែព្រះអង្គឯងមានតែក្តីស្រឡាញ់របស់ព្រះអង្គឯងនេះសុទ្ធទេក្តីស្រឡាញ់របស់មនុស្សអត់អាចនឹងសុទ្ធទេប៉ុន្តែមានតែក្តីស្រឡាញ់របស់ព្រះជាម្ចាស់ឯងដែលនឹងសុទ្ធទេអស់កលជានិច្ចហើយម្យ៉ាងទៀតខ្ញុំបានអធិដ្ឋានសម្រាប់ក្រុមគ្រួសាររបស់ខ្ញុំពិតជាចង់ជួបពួកគាត់ហើយខ្ញុំបានអធិដ្ឋានព្រះអង្គថារងចាំរងចាំខ្ញុំរងចាំព្រះអង្គអង្គថាជិតដល់ពេលលើកូនជិតដល់ពេលវេលាដែលព្រះអង្គឲ្យកូនទៅជួបពួកគាត់ហើយហើយអ្វីដែលខ្ញុំចង់ទៅជួបពួកគាត់ខ្ញុំចង់ប្រាប់ពួកគាត់ថាខ្ញុំជីវិតខ្ញុំមួយនេះគឺសម្រាប់ព្រះអង្គមិនសម្រាប់ខ្ញុំមិនមែនខ្ញុំពីមុនទៀតទេគឺខ្ញុំជាមនុស្សថ្មីជាមួយនឹងព្រះអង្គ
ហើយចង់ឲ្យគាត់លើពីព្រះបន្ទូលរបស់ព្រះអង្គខ្ញុំចង់ប្រាប់ពីព្រះបន្ទូលរបស់ព្រះអង្គទៅកាន់ពួកគាត់ទាំងអស់គ្នាមានគេហើយខ្ញុំមានចំណងជាច្រើនខ្ញុំមានចំណងដូចខ្ញុំមានមានប្តីមានកូនមិនដែរខ្ញុំបានចាក់ចេញពីពួកគាត់ដោយសារការបៀតបៀនដោយសារក្រុមគ្រួសាររបស់គេអត់ចូលចិត្តគេអត់ស្រឡាញ់គេអត់នេះអីចឹងមិនដែរខ្ញុំបានចាក់ចេញពីពួកគាត់ខ្ញុំបានបោះបង់កូនស្រីរបស់ខ្ញុំចោលហើយខ្ញុំជឿចាប់មែនតើហើយខ្ញុំតែតែមានចំណងមួយនឹងជាប់ខ្ញុំខ្ញុំតែតែថាហេតុអីបើខ្ញុំចិត្តខ្មៅម្លឹងទុកកូនខ្លួនឯងចោលហើយខ្ញុំសូមបានសួរទៅកាន់ព្រះអង្គបងថានាងមានក្តីសុខអីព្រះអង្គបានការពារនាងអីបាក់ឲ្យខ្ញុំភ័យបារម្ភពីនាងទៀតទេព្រះអង្គបានការពារនាងរួយអីឲ្យខ្ញុំស្វែងរកព្រះអង្គហើយខ្ញុំនឹងទៅជាមួយនឹងព្រះអង្គហើយខ្ញុំអរគុណព្រះអង្គខ្ញុំទៅខ្ញុំបានទទួលអ្វីពីជាច្រើនផ្ដាច់រកចំណងដែលខ្ញុំគុំគួនដែលខ្ញុំចង់ទៅធ្វើបាបគេតែគេធ្លាប់ធ្វើបាបខ្ញុំប៉ុន្តែខ្ញុំចង់ទៅធ្វើបាបគេវិញប៉ុន្តែព្រះអង្គបានផ្ដាច់រកចំណងទាំងអស់ហ្នឹងឲ្យខ្ញុំមានជីវិតថ្មីជាមួយនឹងព្រះអង្គព្រះអង្គបានកាត់ផ្ដាច់រកចំណងដែលពីចំណងរកក្រុមគ្រួសារចំណងរកអាការដែលធ្វើឲ្យខ្ញុំគិតថាខ្លួនខ្ញុំចិត្តខ្មៅព្រះអង្គថាអត់ទេព្រះអង្គបានស្ដារខ្ញុំឡើងវិញឯងឲ្យខ្ញុំមានជីវិតថ្មីជាមួយនឹងព្រះអង្គឥឡូវនេះជីវិតចាស់កប់ចោលឯងនេះជាជីវិតថ្មីជាមួយនឹងព្រះអង្គខ្ញុំនឹងដើរទៅមុខជាមួយនឹងព្រះអង្គហើយខ្ញុំនឹងមានអនាគតល្អជាមួយនឹងព្រះអង្គព្រះអង្គនឹងរៀបចំព្រះអង្គបានរៀបចំអនាគតរបស់ខ្ញុំល្អសម្រាប់ខ្ញុំហើយហើយព្រះអង្គថាបាច់ខ្វាយខ្វល់ឯងកូនកូននឹងមានអនាគតល្អជាមួយនឹងព្រះអង្គខ្ញុំពិតជារំភើបមែនទែនហើយខ្ញុំមិនដឹងថាហេតុអីហេតុអីបានព្រះអង្គស្រឡាញ់ខ្ញុំដល់ថ្នាក់ហ្នឹងខ្ញុំមិនដឹងទេប៉ុន្តែអ្វីដែលជាពិសេសគឺព្រះអង្គបានស្រឡាញ់ខ្ញុំរួចហើយព្រះអង្គបានសម្លាញ់ព្រះអង្គបានស្រឡាញ់ខ្ញុំតាំងពីខ្ញុំនៅពីទូចតាំងពីព្រះអង្គបានស្គាល់ខ្ញុំតាំងពីខ្ញុំនៅក្នុងផ្ទន់បានចាប់កំណើតមកម្ល៉េះអញ្ចឹងព្រះអង្គបានស្គាល់ពីខ្ញុំទាំងអស់ហើយខ្ញុំអរគុណព្រះអង្គហើយខ្ញុំលើកចិត្តបងប្អូនទាំងអស់គ្នាដែលមិនទាន់បានទៅកិច្ចជួបព្រះជាម្ចាស់សូមទៅសូមដាក់ពាក្យសូមចោះឈ្មោះទៅកិច្ចជួបព្រះជាម្ចាស់ពិតជាល្អណាស់បងប្អូនពិតជាអស្ចារ្យខ្លាំងណាស់បងប្អូនអរគុណច្រើនសេមីបាទនៅសល់3នាក់ទៀតគឺសឹកកំសឿងបាទបាទបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នានិងបងប្អូនបងប្អូនរួមជំនឿនិងបងប្អូនដែលមិនទាន់បានជឿលើព្រះអង្គម្ចាស់នៅឡើយដែលមានខាងបងប្អូនខ្ញុំដែលនៅខាងក្រៅដែលគាត់មកទទួលខ្ញុំបាទហើយនឹងបងប្អូនទាំងអស់គ្នាដែលទស្សនានិងស្ដាប់តាមឡាយផ្ទាល់របស់ក្រុមជំនុំជីវិតថ្មីបាទសូមជម្រាបសួរទាំងអស់គ្នាបាទនៅក្នុងជីវិតរបស់ខ្ញុំប្រហែលជា 4-5 ឆ្នាំនេះគឺខ្ញុំមានរឿងដែលលាក់បាំងដែលមានបញ្ហានៅក្នុងជីវិតដែលមិនហ៊ានអាចប្រាប់ដល់ណាបានជាបន្ទុកមួយដែលខ្ញុំពិបាកក្នុងការរាយរាប់ហើយនោះគឺការចិត្តស្រណែនការស្នៀននេះការស្អប់គាត់អញ្ចឹងពេលដែលឃើញខ្ញុំឃើញមកគាត់គឺខ្ញុំអត់សូវសប្បាយចិត្តទេហើយខ្ញុំញញឹមឬខ្ញុំនិយាយជាមួយគាត់តែអត់ចេញពី
ក្នុងដួងចិត្តរបស់ខ្ញុំឯងខ្ញុំគ្រាន់តែបាននិយាយថាឲ្យតែរួចរួចទៅគឺចំណងនេះជាប់នៅក្នុងជីវិតរបស់ខ្ញុំ4 5ឆ្នាំហើយដែលចិត្តស្រណែនចិត្តស្អប់ចិត្តខឹងគាត់ហើយខ្ញុំខំព្យាយាម4 5ឆ្នាំហ្នឹងខ្ញុំរកវិធីសាស្ត្រគ្រប់បែបយ៉ាងខ្ញុំថាខ្ញុំនឹងទៅសារភាពហើយខ្ញុំនឹងទៅសុំទោសគាត់សុំឲ្យគាត់អត់ទោសឲ្យខ្ញុំរៀបចំផែនការខ្ញុំរៀបចំគម្រោងពេលណាអូបន់ជុំបន់ណាចូលឆ្នាំណាខែប៉ុនឬខែណាមួយឬថ្ងៃណាមួយជាថ្ងៃឱកាសដ៏ល្អតែខ្ញុំបានតែរៀបចំគម្រោងដដែលប៉ុន្តែការអ្វីទាំងអស់គឺអត់បានសម្រេចទាំងអស់ខ្ញុំព្យាយាមគ្រប់បែបយ៉ាងដើម្បីឲ្យចំណងនេះកាត់ផ្តាច់ពីជីវិតរបស់ខ្ញុំតែខ្ញុំខំតែអត់បានការអស់លោកណាបងប្អូនហើយតែអ្វីដែលធ្វើឲ្យចំណងធ្វើឲ្យអ្វីដែលខ្ញុំរៀបចំផែនការនេះខ្ញុំពឹងលើខ្លួនឯងអត់បានសម្រេចតែចំនួន3ថ្ងៃនេះដែលខ្ញុំបានទៅធ្វើពិធីកិច្ចជួបនឹងព្រះជាអង្គម្ចាស់ព្រះជាអស្ចារ្យដែលព្រះអង្គប្រាប់ខ្ញុំព្រះអង្គបានអត់ទោសឲ្យខ្ញុំហើយព្រះអង្គបានអត់ទោសឲ្យគាត់ហើយព្រះអង្គបានប្រាប់ឲ្យខ្ញុំថាកូនមិនអាចពឹងកម្លាំងខ្លួនឯងដើម្បីទៅស្រស់ស្រួលទៅសុំទោសទៅឲ្យគាត់អត់ទោសឲ្យកូនបានទេព្រះអង្គប្រាប់ថាគឺមានតែបីដាទេដែលនឹងធ្វើឲ្យកូនមានចិត្តក្លាហានហើយឲ្យកូនទៅសុំទោសគាត់ហើយព្រះអង្គបានប្រាប់ខ្ញុំថាមិនមែនជាការសុំទោសដោយធម្មតាទេគឺឲ្យខ្ញុំទៅដោយលឹកជង្គង់សុំទោសគាត់សុំការអត់ទោសពីគាត់នេះជាអ្វីដែលព្រះបានធ្វើការក្នុងជីវិតរបស់ខ្ញុំនេះហើយជាកម្លាំងដែលមកពីព្រះអង្គខ្ញុំនឹងបដិញ្ញាជាមួយនឹងព្រះអង្គថាខ្ញុំនឹងទៅវិញខ្ញុំនឹងទៅដល់នៅនឹងមុខគាត់ហើយខ្ញុំនឹងលិតជង្គង់ហើយនឹងខ្ញុំសារភាពរាល់កំហុសទាំងអបាមានរាល់ចិត្តត្រណែនឈ្នានីសនឹងគាត់ខ្ញុំនឹងសារភាពហើយនឹងសុំឲ្យគាត់អត់ទោសដល់ខ្ញុំនៅថ្ងៃដែលខ្ញុំនឹងចេញទៅវិញនៅថ្ងៃស្អែកដូចជាមិនខានអាមែនចឹងខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាដែលមិនបានទៅធ្វើដែលមិនទាន់បានទៅធ្វើកិច្ចជួបព្រះជាអង្គម្ចាស់សូមលើកទឹកចិត្តទៅដល់បងប្អូនបានអញ្ជើញទៅព្រះជាការអស្ចារ្យអ្វីដែលបងប្អូនមិនបានជួបបទពិសោធន៍មិនដែលបានភ្លក់នៅរសជាតិដ៏អស្ចារ្យសូមបងប្អូនអញ្ជើញទៅបងប្អូនហើយហើយនឹងបងប្អូនជាទូទៅដែលមិនទាន់បានជឿលើព្រះអង្គម្ចាស់ព្រះយេស៊ូវក្តីដែលខំប្រឹងចង់ឲ្យខ្លួនបានល្អចង់ឲ្យខ្លួនមានសេរីភាពចង់ឲ្យខ្លួនគ្មានអវ័យដែលជាបន្ទុកនៅក្នុងដួងចិត្តនៅក្នុងជីវិតខ្ញុំសូមលើកទឹកចិត្តអស់ដល់លោកអ្នកបងប្អូនទាំងអស់គ្នាសូមបានរកព្រះយេស៊ូវបើគ្មានព្រះអង្គទេគឺរឿងរបស់ខ្ញុំមិនអាចដោះស្រាយបានឡើយហើយរឿងរបស់បងប្អូនក៏មិនអាចដោះស្រាយបានដែរគឺមានតែព្រះយេស៊ូវទេដែលអាចដោះស្រាយនៅរឿងទាំងអស់នេះបានបាទខ្ញុំសូមអរគុណអរគុណចានជូនបានមួយទៀតវតីសវណ្ណវតីបានសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះវតីហើយខ្ញុំអាយុ17ឆ្នាំ
ខ្ញុំមានអារម្មណ៍ថាភ័យនៅក្នុងការឡើងនិយាយទីបន្តរបស់ខ្ញុំប៉ុន្តែខ្ញុំដឹងថាព្រះអង្គនឹងប្រទានកម្លាំងឲ្យខ្ញុំខ្ញុំក្នុងរយៈពេល3ថ្ងៃ2យប់ខ្ញុំមានអារម្មណ៍ថាព្រះអង្គបានធ្វើការអស្ចារ្យសម្រាប់ជីវិតខ្ញុំព្រះអង្គបានឲ្យខ្ញុំលើកលែងទោសហើយព្រះអង្គឲ្យដករាល់ទាំងភាពភ័យខ្លាចរបស់ខ្ញុំនិងភាពឯកាខ្ញុំជាកូនម្នាក់ដែរដូចជាឪពុកម្ដាយខ្ញុំបែកបាក់គ្នាតាំងពីខ្ញុំអាយុ2ឆ្នាំហើយអញ្ចឹងទៅខ្ញុំនៅមួយខាងម៉ាក់ហើយខ្ញុំដូចមានកំរិះឪពុកអញ្ចឹងហើយឥឡូវខ្ញុំមិននៅជាមួយប៉ាតែខ្ញុំអត់បាននៅជាមួយម៉ាក់អញ្ចឹងមានអារម្មណ៍ថាគ្រួសារខ្ញុំដូចដុតមានហ្មងហើយខ្ញុំនៅតែឯងអញ្ចឹងដូចនៅមួយប៉ាក៏ដូចទៅនៅតែឯងខ្ញុំនៅជាមួយគេខ្ញុំអត់មានអ្នកផ្ដល់ក្តីស្រឡាញ់ឲ្យខ្ញុំទេព្រោះដោយសារខ្ញុំអត់បាននៅមួយគេយូរឆ្នាំហើយខ្ញុំមានអារម្មណ៍ថាមិនក៏ពួកគាត់បង្កើតខ្ញុំមកឲ្យទុកខ្ញុំចោលអញ្ចឹងហើយអត់ឲ្យខ្ញុំនៅម្នាក់ឯងអញ្ចឹងខ្ញុំមានបងប្អូនតែដូចជាអត់មានតែព្រះអង្គបានប្រាប់ខ្ញុំថាចូលលើកលែងទៅឲ្យគាត់ហើយកុំឲ្យខ្លួនឯងនៅតែឯងទៀតកុំមានគំនិតថាខ្លួនឯងនៅតែឯកាកុំឲ្យខ្លួនពាក្យអរិយសង្កត់ទឹកចិត្តយើងបាក់បង់ទឹកចិត្តរបស់យើងនេះទឹកចិត្តរបស់យើងខំស្រឡាញ់ខ្ញុំជាយាមខ្លួនឯងថាត្រូវតែមាត់រឹងឬក៏តែតែញញឹមទៅកាន់គេហើយធ្វើខ្លួនឲ្យរឹងមាំកុំឲ្យគេគិតថាខ្ញុំជាមនុស្សទន់ខ្សោយតែព្រះអង្គនិយាយថាកូនត្រូវតែចោះចូលទៅកាន់ព្រះអង្គទទួលស្គាល់ថាខ្លួនឯងជាមនុស្សដែលត្រូវការព្រះអង្គព្រះអង្គតែម្នាក់គាត់អាចបំពេញក្តីស្រឡាញ់មួយនឹងបានទោះជាខ្ញុំមានបញ្ហាច្រើនជាមួយគ្រួសារម៉ាក់ខ្ញុំមានបញ្ហាខួរក្បាលអញ្ចឹងខ្ញុំត្រូវការមើលថែគាត់ហើយខ្ញុំគិតថាអូយហេតុអីជាខ្ញុំតែមើលថែគាត់ហេតុអីជាខ្ញុំដែលបំពេញអញ្ចឹងហេតុអីជាខ្ញុំដែលបំពេញហេតុឲ្យខ្ញុំជួយគាត់តែឲ្យប៉ាខ្ញុំដឹងហេតុអីខ្ញុំស្អប់គាត់ខ្ញុំស្អប់ប៉ាម៉ាក់ខ្ញុំខ្ញុំស្អប់ខ្លាំងមែនទែនតែព្រះអង្គបាននិយាយថាកូនចូលអត់អន់ទៅគាត់ហើយប្រាប់ថាចេះកូនប្រកបដូចស្រឡាញ់ទៅកាន់គាត់គាត់ក៏ខ្វះខាតក្តីស្រឡាញ់ដែរអញ្ចឹងខ្ញុំជាហើយខ្ញុំបានអត់ទោសឲ្យគាត់ខ្ញុំមានសេរីភាពទៀតហើយខ្ញុំព្រះអង្គបានបើកភ្នែកខ្ញុំឃើញពលិច្បាស់វិញហើយអញ្ចឹងខ្ញុំលើកទឹកចិត្តអ្នកទាំងអស់គ្នាលើកលែងទោសទៅកាន់មនុស្សដែលយើងស្រឡាញ់ហើយបើអ្នកដែលអត់តន់ទៅកិច្ចជួបព្រះជាម្ចាស់ចូលទៅជួបព្រះជាម្ចាស់ព្រះអង្គពិតជាមានអ្វីព្រះអង្គពិតជាមានអំណោយសម្រាប់ពួកយើងហើយព្រះអង្គតែនឹងនិយាយថាចាកូនជាមនុស្សម្នាក់ដែលទៅណាដែលចែកចាយក្តីស្រឡាញ់អពីឪពុកទៅកាន់អ្នកជំនាញខ្លួនចូលបង្ហាញក្តីស្រឡាញ់នេះទៅកាន់អ្នកជំនាញខ្លួនហើយឲ្យពួកគេដឹងឮនៅដំណឹងល្អរបស់ឪពុកហើយកុំភ្លេចនាំមនុស្សជាច្រើនមកកាន់ជួបព្រះអង្គហើយស្រឡាញ់ខ្លួនឯងនិងស្រឡាញ់អ្នកជំនាញខ្លួនអរគុណអរគុណតៃហើយចុងក្រោយសំណាងហៅពេជ្រមើលណែអរគុណបងបាទអរគុណបងជំរាបសួរដល់បងប្អូនទាំងគ្នាព្រះអង្គល្អរាល់វេលាអាមែនអាមែនអាមែនព្រះអង្គល្អបាទអរគុណព្រះអង្គសម្រាប់នៅកិច្ចជួបព្រះជាម្ចាស់នេះខ្ញុំពិតជាមានសេរីភាពខ្លាំងមែនទែនក្នុងការដែលចូលទៅកាន់ព្រះអង្គខ្ញុំដឹងថាគ្រប់គ្នាតែងតែមានបញ្ហាគ្មានណាគេអត់មានបញ្ហាទេប៉ុន្តែបញ្ហានោះគឺរៀងខ្លួនផ្ទាល់ខ្លួនហើយយើងដើរតួជាមួយនឹងបញ្ហារបស់យើងរៀងខ្លួនដែរបាទហើយខ្ញុំក៏ជាម្នាក់ដែលមានបញ្ហាដែរប៉ុន្តែថ្ងៃនេះពេលនេះបងបានរំដោះខ្ញុំមានសេរីភាពសេរីភាពដ៏ពិតប្រាកដ
សេរីភាពដែលមាននៅក្នុងព្រះអង្គម្ចាស់គ្រូពេទ្យព្យាបាលយត់ជាតែព្រះរាជាព្រះរបិតប្រកាសទ្រង់ស្គាល់យើងហើយព្រះអង្គបានព្យាបាលយើងឲ្យជាសះស្បើយអាមែនអាមែនខ្ញុំជាម្នាក់ដែលមានបញ្ហាច្រើនមិនមែនជាអារម្មណ៍ក៏មិនមែនរោគចិត្តដែរប៉ុន្តែជាបញ្ហាមួយដែលឲ្យតែដោះស្រាយចេញគឺខ្ញុំអាចធ្វើឲ្យបានតទៅមុខទៀតទេជាបញ្ហាទៅវិរិទ្ធចងខ្ញុំខ្លាំងមែនទែនបញ្ហាច្រើនមែនទែនរហូតដល់ខ្ញុំតែបញ្ហាច្រើនខ្ញុំលែងចង់ធ្វើអីខ្ញុំចាប់ដើមសម្រាកគេងហើយគេងទៀតញ៉ាំបាយគេងគេងញ៉ាំបាយហើយពេលខ្ញុំបើកភ្នែកឡើងខ្ញុំមើលឃើញទៅជញ្ជាំងហេតុអីបានដំណើរជីវិតរបស់ខ្ញុំនៅតែប៉ុណ្្នឹងទោះបើខ្ញុំដឹងថានេះក៏ជាខ្ញុំដែរប៉ុន្តែខ្ញុំអាចក្រោកឈរនិងបន្តដំណើរការងាររបស់ខ្ញុំតទៅមុខទៀតហេតុអីខ្ញុំតែងសួរបងថាហេតុអីបងហេតុអីក៏អត់រំដោះខ្ញុំឲ្យរួចផុតពីចំណងទាំងអស់ហ្នឹងតែខ្ញុំអាចធ្វើបានលើសពីនឹងទៀតវេកនេះតែខ្ញុំកើតមកសម្រាប់ការទាំងអស់ហ្នឹងឬអីខ្ញុំតែងតែសួរព្រះអង្គម្ចាស់ខ្ញុំចង់ស្វែងរកប្រហាតៃរបស់ផងព្រះអង្គតែថ្ងៃនេះព្រះអង្គបានរំដោះខ្ញុំឲ្យរួចផុតពីសេរីភាពបញ្ហាដែលធំបំផុតក្នុងជីវិតរបស់ខ្ញុំគឺខ្ញុំថ្កោលទោសខ្លួនឯងខ្ញុំអត់ទោសឲ្យខ្លួនឯងទេវាជាវិបដិសេរីនៅក្នុងឌួងចិត្តរបស់ខ្ញុំឲ្យខ្ញុំមានសេចក្តីអាម៉ាស់ឲ្យខ្ញុំមិនអាចធ្វើឲ្យបានតទៅមុខទៀតវាជារនាំងមិនឲ្យខ្ញុំធ្វើការបម្រើព្រះអង្គដោយពេញលេញក្នុងជីវិតវាជារនាំងដែលធ្វើឲ្យខ្ញុំមិនអាចមានសេរីភាពក្នុងការដែលប្រកាសពីព្រះនាមព្រះអង្គទៅដល់អ្នកដទៃវាជាអំពើបាបក្នុងជីវិតរបស់ខ្ញុំអរគុណព្រះអង្គនៅថ្ងៃនេះស្រាប់នឹងក្តីស្រឡាញ់របស់ព្រះអង្គបងបានរំដោះខ្ញុំព្រះអង្គអត់ឲ្យខ្ញុំដេកលក់ទៀតទេព្រះអង្គឲ្យខ្ញុំដេកនៅតែដដែលម្ដងហើយម្ដងទៀតនោះទេព្រះអង្គបានដាក់និមិត្តក្នុងរូបភាពដែលខ្ញុំអាចមើលឃើញហើយខ្ញុំបានគូវាហើយខ្ញុំសូមបង្ហាញរូបភាពដែលខ្ញុំបានគូបាទរូបនេះមុនពេលដែលខ្ញុំបានចាក់មិនចាក់ចេញទេមានមុនពេលដែលខ្ញុំបានទៅជួបកិច្ចពិព្រះជាម្ចាស់នៅពេលអធិដ្ឋាននៅក្នុងក្រុមជំនុំខ្ញុំបានឃើញរូបភាពនេះគឺសត្វពស់ជាច្រើនទាំងវងដូចជាសត្វពស់អញ្ចឹងសត្វពស់វែងគឺបានឃើញនៅក្នុងស្ដែងស្ដែងមែនតើដែលបង្ហាញឲ្យខ្ញុំហើយខ្ញុំសួរខ្លួនឯងថាតើវាគ្រាន់តែជាអារម្មណ៍ឬក៏ដែលព្រះអង្គចង់មានបន្ទូលមកកាន់ខ្ញុំពិតប្រាកដប៉ុន្តែវានោះមិនមែនជាអារម្មណ៍ឬក៏ជាការសម្អាតសម្អាតទេវាដូចជាទូទាស់ដែលដាច់ពោះហើយវាចាប់ដើមប្រឆេះមកផ្លិតប៉ិបហើយយើងស្លងអារម្មណ៍ផាំងមកហ្មងមកផ្លិតមកផ្លិតហ្នឹងយើងមើលឃើញរូបភាពនឹងទាំងអស់ហ្នឹងហ្មងគឺខ្ញុំឃើញពស់ធំធំមែនតើដែលរត់ទៅទាំងវងទាំងវងតែខ្ញុំមកដឹងថានេះជាព្រះអង្គចង់មានបន្ទូលអ្វីមកកាន់ខ្ញុំគិតថាប្រហែលជាព្រះអង្គឬក៏ឲ្យឃើញពីការដែលអរិយកំពុងតែតាមយើងជិះឡានទៅឯងមិនឬក៏កំពុងតែតាមក្រវ៉ាល់យើងតាមក្របាក់យើងបន្ថែមទៀតឲ្យយើងចូលអធិដ្ឋានហើយចាំយាមឬអីហើយបន្តមកទៀតខ្ញុំឃើញរូបភាពមួយទៀតបាទរូបភាពទី2គឺជាដំណក់ទឹកវាមិនមែនជាដំណក់នៃទឹកភ្លៀងទេវាមិនមែនធ្លាក់មកជាដប់ជាដប់ទេវាដូចជាដំណក់នៃសន្សើមដែលដក់នៅលើពេញទៀងបាទសំបុកពេញទៀងអញ្ចឹងវាមានពណ៌ផ្លេកពណ៌លឿងហើយសចាំងចំណាំងផ្លាតមកនេះជានិមិត្តដែលបងដាក់ខ្ញុំហើយរូបទី3បាទរូបទី3គួរឲ្យខ្លាចបន្តិចបាទរូបទី3ខ្ញុំបានឃើញក្បាលខ្មោចមនុស្សក្បាលខ្មោចមនុស្សមិនមែនជាក្បាលខ្មោចដែលស្ងួតទេហើយក៏ជាក្បាលខ្មោចដែលមានសាច់មានឈាមតែវាពណ៌ខ្មៅវានៅជាសំណុំហើយភ្នែកធំធំបែបហ្នឹងហើយមានថ្មញសហើយចង្កូមបន្តិចគឺសំដៅថាវិញ្ញាណរបស់អរិយវាតែងតែចងខ្ញុំពីមុនមកវាតែងតែក្រវ៉ែត្របាក់លេបខ្ញុំហើយឲ្យខ្ញុំដេកលក់ជារៀងជាយូរណាស់ទៅហើយនោះឥឡូវនេះព្រះអង្គឲ្យខ្ញុំឃើញពីការទាំងអស់ហ្នឹងហើយព្រះអង្គបានរំដោះខ្ញុំនៅថ្ងៃនេះហើយទឹកសន្សើមរបស់ដែលខ្ញុំបានឃើញនោះគឺព្រះអង្គបានប្រោសការដេកលក់របស់ខ្ញុំឲ្យមានជីវិតឡើងវិញHallelujah. Amen.
ហើយសត្វពស់ដែលខ្ញុំបានឃើញទាំងវងនោះគឺជាសត្វដែលវិញ្ញាណអរិយដែលវារត់ចេញពីខ្ញុំវារត់ចេញទាំងវងទាំងដងព្រះអង្គបានប្រោសខ្ញុំឲ្យមានដំណើរជីវិតជាថ្មីព្រះអង្គបានផ្ដល់សេរីភាពដល់ខ្ញុំនៅព្រឹកប្រកបនៅថ្ងៃនេះអាមែនព្រះអង្គបានធ្វើការក្នុងជីវិតរបស់ខ្ញុំជីវិតយើងបើពិតប្រាកដមុននឹងយើងប្រាប់ខ្លួនឯងថាយើងចេះស្រឡាញ់អ្នកអតីតសូមបានស្រឡាញ់ខ្លួនឯងដូចគ្នាផងដែរបើសិនជាយើងមិនចេះអត់ទោសខ្លួនឯងសួរថាយើងអត់ទោសអ្នកអតីតបានដែរឬអីសូមមិនអត់ទោសដល់ខ្លួនឯងជាមុនសិនមុននឹងអត់ទោសអ្នកអតីតសូមមិនដោះខ្លួនឯងឲ្យមានសេរីភាពជាមុនសិនដើម្បីយើងដោះអ្នកអតីតមានសេរីភាពផងដែរអាមែនអាមែនអរគុណព្រះអម្ចាស់ឥឡូវនេះនេះជាសម្ពាយនៃកម៉ាមែនខ្ញុំចង់ស្ដាយទេវាជាសម្ពាយនៃបន្ទុកនៃបញ្ហារបស់ខ្ញុំដែលមានយូរណាស់ទៅហើយហើយខ្ញុំនឹងដោះវាប៉ុន្តែខ្ញុំមិនដោះវាចេញពីខ្លួនខ្ញុំទេខ្ញុំដោះនៅបញ្ហារបស់ខ្ញុំចេញពីបញ្ហានៅក្នុងជីវិតរបស់ខ្ញុំហើយខ្ញុំដាក់ព្រះបន្ទូលរបស់ផងព្រះម្ចាស់ចូលទៅវិញមានន័យថាយើងបានស្ពាយព្រះបន្ទូលផងព្រះម្ចាស់ហើយប្រកាសហើយតតាំងជាមួយនឹងមារសត្រូវមារសាតាំងវាមិនអាចនឹងឈ្នះយើងបានឡើយនៅពេលដែលយើងប្រកាសជាមួយនឹងសង្គ្រាមខាងវិញ្ញាណខ្លាំងមែនទែនចឹងថ្ងៃនេះយើងសូមបានយកព្រះបន្ទូលរបស់ផងព្រះអង្គប្រកាសជាមួយវាហើយយកឈ្នះវាដោយជោគជ័យនៅក្នុងវត្តមានក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនសុំមួយទៀតបានត្រូវចាំថាគ្មានអ្នកណាសុចរិតឡើយសូម្បីតែមួយក៏គ្មានផងយើងត្រូវចាំព្រះបន្ទូលមួយនេះខ្ញុំទាំងអ្នករាល់គ្នាសូម្បីតែមួយក៏គ្មានផងគ្រប់គ្នាបានមានបាបហើយខ្វះម្ដងសេរីឡើយព្រះសូមបានអត់ទួយខ្លួនឯងហើយឲ្យខ្លួនឯងមានសេរីភាពនឹងដើរទៅមុខសេរីភាពរបស់ប្រកបក្នុងព្រះអម្ចាស់មិនមែនជាសេរីភាពដែលប្រើតែអារម្មណ៍ក្នុងពេលមួយភ្លែតនោះទេតែសូមបានស្វែងរកព្រះហឫទ័យផងព្រះអម្ចាស់និងស្ដាប់ដែលសូសៀងរបស់ទ្រង់ដែលទ្រង់មានបន្ទូលមកកាន់យើងហើយសូមប្រើអំណោយទានអ្វីដែលខ្លួនឯងមានហើយធ្វើការថ្វាយព្រះអម្ចាស់ដោយអស់ពីចិត្តអាមែនអរគុណព្រះអង្គសូមបានភ្លក់ជាមួយខ្ញុំសូមបានភ្លក់ជាមួយនឹងជីវិតដែលទៅជួបជាមួយព្រះអង្គហើយបើយើងចង់ស្វែងយល់បន្ថែមទៀតយើងអាចដាក់ឈ្មោះទៅឆ្នាំក្រោយបាទអរគុណព្រះអង្គសូមព្រះវិធានពរទាំងអស់គ្នាបាទហាឡេលូយ៉ាអរគុណលោកអ្នកមកសូមផ្ទះដៃទាំងអស់គ្នាបាទហាឡេលូយ៉ាខ្ញុំជឿថាមានទីបន្ទាល់ច្រើនណាស់អស់លោកអ្នកបងប្អូនព្រះអង្គពិតជាស្រឡាញ់អស់លោកអ្នកបងប្អូនមែនអ្នកដែលស្រឡាញ់លោកអ្នកបងប្អូនខ្លាំងជាងគេជួនកាលយើងគិតថាយើងខ្លួនឯងស្រឡាញ់ខ្លួនឯងខ្លាំងជាងគេតែព្រះអង្គស្រឡាញ់អស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំជាងនរណាទាំងអស់ប៉ុន្តែមកយើងមានសំណួរមួយសួរថាអញ្ចឹងបើសិនជាព្រះអង្គស្រឡាញ់អញ្ចឹងតើព្រះអង្គយុត្តិធម៌អត់បើគិតពីយុត្តិធម៌បែបមនុស្សលោកប្រហែលជាព្រះអង្គមិនជាចំជាយុត្តិធម៌ទេបើសិនជាយើងនិយាយអំពីភាពយុត្តិធម៌បានន័យថាម៉េចរាល់ទាំងទង្វើដែលមនុស្សធ្វើអ្នកនោះជាអ្នកបានទទួលនៅលទ្ធផលនោះឯងក៏ប៉ុន្តែតួយ៉ាងដូចជាមនុស្សជាច្រើនក៏រួមបញ្ចូលទាំងខ្ញុំផងដែរនៅពេលដែលខ្ញុំប្រព្រឹត្តអំពើបាបខ្ញុំគួរទៅទទួលអស់ទាំងលទ្ធផលនៃអំពើបាបហើយលទ្ធផលរបស់វាគឺជាសេចក្តីស្លាប់ប៉ុន្តែព្រះអង្គអត់ឲ្យខ្ញុំស្លាប់ទេតែព្រះអង្គបានឲ្យខ្ញុំរស់ហើយមិនត្រឹមតែព្រះអង្គឲ្យខ្ញុំរស់ទេគឺព្រះអង្គបានឲ្យគេបានហៅខ្ញុំថាជាមនុស្សដែលសុចរិតព្រះអង្គខ្លួនឯងជាអ្នកនាំគេហៅឈ្មោះថាជាអ្នកដែលសុចរិតជាកូនប្រុសជាកូនស្រីរបស់ព្រះចောင်းម្ចាស់អស់លោកអ្នកបងប្អូនយើងរស់នៅលើផែនដីនេះគឺជាផែនដីមួយដែលពេញទៅដោយបន្ទុកពោពេញទៅដោយបញ្ហា
ក្នុងឆាកជីវិតរបស់មនុស្សម្នាក់ម្នាក់ដែលពេលយើងរស់នៅគឺយើងមានបញ្ហាជាប់ជំពាក់ជាមួយរឿងរ៉ាវច្រើនសូមដាក់រូបភាពអូនរូបភាពយើងនៅលើគឺយើងកើតមកយើងគិតថាដូចជាល្អដែរមិនមែនរូបខ្មោចទេណាគឺជារូបតំណាងមនុស្សស្រាប់តែកើតមកគឺមានបញ្ហាចូលមកដល់បាទបញ្ហាអីគេនោះគេកុហកយើងយើងខំធ្វើអីត្រឹមត្រូវដល់គេកុហកយើងមានបញ្ហាមួយទៀតចូលមកដល់ស្អីគេសំអប់គេស្អប់យើងសុកសេបស្អប់យើងមានបញ្ហាអីមួយទៀតស្អីគេបែគេគេនិយាយដើមមានអីទៀតចំណែនឈ្នានេះចាប់ដើមចូលមកស្អីគេកំហឹងស្អាប់តែសុកគេមួម៉ៅគេលោឡាអីចឹងទៅមានអីទៀតបានគេក្បត់ចិត្តយើងគេក្បត់ចិត្តយើងមានអីទៀតគេថ្កល់ទោសយើងមានអីទៀតគេមើងងាយយើងមានអីទៀតការចោទប្រកាន់យើងមានអីទៀតគឺរំលោភបំពានលោកអ្នកបងប្អូននឹងមិនទេនៅពេលគេបាញ់ចំមួយយើងត្រូវរបួសបន្តិចឈឺបន្តិចនៅពេលគេស្អប់យើងយើងឈឺបន្តិចទៀតនៅពេលគេរំលោភបំពានចង់និយាយថាកាន់តែមានមួយចូលមកដល់កាន់តែឈឺដល់ទីបញ្ចប់បញ្ហារបស់យើងឈឺធ្ងន់មែនតើរកដោះស្រាយមិនរួចទេដោះស្រាយមិនរួចទេគឺគ្រប់គ្នាដែលមិនទាន់មានព្រះអង្គដែលអត់ទាន់មានទំនាក់ទំនងជាមួយព្រះអង្គនៅឡើយគឺមានបន្ទុកដូចគ្នាបន្ទុកនឹងចូលមកកាន់យើងហើយយើងជាអ្នកដែលមិនជឿព្រះអង្គជាអ្នកដែលអត់ទាន់ស្គាល់ព្រះអង្គថាម៉េចគឺយើងចូលចិត្តយកទៅប្រាប់គេអ្នកដទៃទៀតប្រាប់ឲ្យគេស្គាល់ពីបន្ទុកយើងណែនឹងមិនទេអ្នកនោះស្អាប់សុកទៅមករររឿងខ្ញុំអ្នកនោះមកនិយាយដើមខ្ញុំអ្នកនោះមកមើលងាយខ្ញុំអ្នកនោះមកប្រមាថខ្ញុំនិយាយប្រាប់គេដោយមានបំណងអីចង់ឲ្យគេនិយាយថាអូគួរអាណិតអ្នកឯងមែនគួរឲ្យអាណិតហើយចឹងទៅគេអ្នកខ្លះគឺគេអាចយំជាមួយយើងបន្តិចទៅយំតិចយើងមានអារម្មណ៍ថាធូរស្បើយបន្តិចក៏ប៉ុន្តែបន្ទុកនៅណាទេបន្ទុកនៅនឹងនៅឡើយអត់ទាន់ចេញទៅណាទេព្រួយនឹងបញ្ហានៅឡើយតែបើក្រោយមកទៀតយើងដើរទៅប្រាប់មនុស្សផ្សេងទៀតគឺយើងចង់ដើរប្រាប់គេប្រាប់ឯងអំពីដំបៅអំពីស្នាមរបួសដែលគេមនុស្សផងទាំងពួងបានធ្វើបាបដល់អស់លោកអ្នកបងប្អូនដើម្បីឲ្យគេជួយកំសាន្តចិត្តបាទមួយយ៉ាងដែរបានកំសាន្តចិត្តក៏ប៉ុន្តែបន្ទាប់ពេលយើងស្គាល់ព្រះជាអង្គម្ចាស់ព្រះម្ចាស់មានព្រះបន្ទូលថាអស់អ្នកដែលមានបន្ទុកធ្ងន់អ្នកដែលនឿយហត់នឹងមានបន្ទុកធ្ងន់ហើយចូលមករកខ្ញុំនឹងឲ្យអ្នករាល់គ្នាបានសម្រាប់ព្រោះมันហៅថាមកអ្នកឯងទទួលអស់ទាំងបន្ទុកហ្នឹងមករកខ្ញុំខ្ញុំមានវិធីដើម្បីជួយដោះស្រាយដល់អ្នកបន្ទាប់ពីយើងស្គាល់ព្រះអង្គគឺព្រះអង្គមានវិធីដោះស្រាយបន្ទាប់ពីព្រះអង្គមានវិធីដោះស្រាយគឺស្នាមរបួសរបស់យើងគឺចាប់ផ្ដើមជាស្នាមរបួសរបស់យើងចាប់ផ្ដើមជាយូហានជំពូកទី20ខ27ដល់23គឺមានមនុស្សម្នាក់គាត់ធ្លាប់ស្គាល់ព្រះអង្គក្រោយមកគឺព្រះអង្គសឹកគត់ហើយគេប្រាប់ថាព្រះអង្គរស់ឡើងវិញថាអត់ជឿទេទាល់តែខ្ញុំឃើញព្រះអង្គផ្ទាល់
ទាល់តែខ្ញុំយកដៃខ្ញុំទៅពាល់កន្លែងដែលប្រងបានស្នាមមានស្នាមរបួសនឹងបានខ្ញុំជឿតាមពិតអស់លោកអ្នកបងប្អូនមនុស្សជាច្រើនបានគេបានឃើញអំពីការឈឺចាប់របស់យើងគេដឹងថាលោកអ្នកបងប្អូនឈឺចាប់ក៏ប៉ុន្តែពេលខ្លះគេក៏អាចឃើញអំពីការដែលលោកអ្នកបងប្អូនបានជឿដែរនៅពេលដែលយើងឈឺចាប់មុខអត់សូវសប្បាយមុខពោពេញទៅដោយអារម្មណ៍ក្រៀមក្រំមុខគឺជាមុខដែលស្ពាយនៅបន្ទុកដ៏ធ្ងន់នៅក្នុងឆាកជីវិតនេះក៏ប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមមានសេរីភាពគឺមានស្នាមញញឹមចាប់ផ្ដើមមានស្នាមញញឹមសារជាថ្មីចាប់ផ្ដើមមានទំនុកចិត្តសារជាថ្មីចាប់ផ្ដើមមានសេចក្ដីសង្ឃឹមសារជាថ្មីអញ្ចឹងគឺលោកថូម៉ាស់គាត់ឆ្ងល់គាត់ថាតើទៅជួបព្រះអង្គបន្ទាប់មកព្រះអង្គមានព្រះបន្ទូលទៅលោកថូម៉ាស់ថាលើកថូម៉ាស់ថាមើលដៃខ្ញុំនេះចូលដាក់ម្រាមដៃអ្នកមកហើយដាក់ដៃត្រង់ឆ្អឹងជំនីខ្ញុំចូលជឿទៅកុំរឹងរូសមិនព្រមជឿដូច្នេះលោកថូម៉ាស់ទូព្រះអង្គថាព្រះអង្គពិតជាព្រះអង្គម្ចាស់ពួកគាត់ឃើញនៅស្នាមដែលសម្លាក់ដែលបានជាបន្ទាប់ពីយើងស្គាល់ព្រះអង្គគឺព្រះអង្គបានព្យាបាលដំបៅរបស់អស់លោកអ្នកបងប្អូនវានឹងคลายទៅជាសម្លាក់កាលណាវាคลายជាសម្លាក់ហើយសូមកុំដែរប្រាប់គេអំពីដំបៅទៀតស្ដាប់តន្តទេអស់លោកអ្នកបងប្អូនកុំប្រាប់គេទៀតមានតែព្រះយេស៊ូវគ្រីស្ទតែមួយអង្គប៉ុណ្ណោះដែលអាចជួយអស់លោកអ្នកបងប្អូនដែលដកនៅអស់ទាំងបន្ទុកដកនៅអស់ទាំងបញ្ហាគឺនៅពេលដែលអស់លោកអ្នកបងប្អូនខ្ញុំចូលទៅរកព្រះអង្គព្រះអង្គសូមជួយទូបង្គំព្រះអង្គទូបង្គំមិនអាចរស់នៅដោយមិនបានទទួលជំនួយពីព្រះអង្គបានឡើយអស់លោកអ្នកបងប្អូនគឺព្រះជាអង្គម្ចាស់បានប្រទានឲ្យអស់លោកអ្នកបងប្អូននៅខ្ញុំគឺនៅខ្ញុំចង់អាននៅក្នុងអត្ថបទគម្ពីរ2កូរិនថូសជំពូក5ខ17ដល់19ប្រសិនបានអ្នកណាម្នាក់នៅរួមជាមួយព្រះគ្រីស្ទអ្នកនោះបានកើតជាថ្មីអ្វីៗពីអតីតកាលបានកន្លងផុតទៅហើយអ្វីទាំងអស់បានប្រែមកជាថ្មីវិញការទាំងនេះកើតមកពីព្រះអង្គម្ចាស់ដែលសម្រោះសម្រួលយើងឲ្យជានឹងព្រះអង្គវិញព្រះអង្គដោយសារព្រះគ្រីស្ទហើយប្រទានឲ្យយើងមានមុខងារសម្រោះសម្រួលមនុស្សឲ្យជានានឹងព្រះអង្គវិញក្នុងព្រះអង្គព្រះគ្រីស្ទជាព្រះអង្គម្ចាស់បានសម្រោះសម្រួលមនុស្សលោកឲ្យជានានឹងព្រះអង្គដោយមិនប្រកាន់ទោសគេឡើយព្រះអង្គក៏ដាក់ព្រះបន្ទូលនៃការសម្រោះសម្រួលនេះនៅក្នុងយើងដែរនៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនសូមចាំពីកិច្ចការ3ដែលសំខាន់ភ្ញាក់ឡើងជារៀងរាល់ថ្ងៃកិច្ចការ3ដែលសំខាន់នោះទី1សូមចាំថាខ្ញុំត្រូវតែធ្វើមិនថ្ងៃហ្នឹងចំពោះអស់លោកអ្នកណាអ្នកណាដែលធ្វើបាបយើងដែលធ្វើបាបខ្ញុំខ្ញុំនឹងជ្រើសទី1ជ្រើសរើសអត់ទោសឲ្យគាត់ចាប់ផ្ដើមពីការអត់ទោសឲ្យខ្លួនឯងសិនហើយបន្ទាប់មកអត់ទោសឲ្យអ្នកហ្នឹងទោះជាកលៈទេសៈយ៉ាងណាក៏ដោយទោះបីជាអ្នកហ្នឹងមិនស័ក្តិសមទទួលនឹងការអត់ទោសក៏ដោយគឺព្រះអង្គបានបង្គាប់យើងថាឲ្យអត់ទោសដល់គេហើយយើងត្រូវអត់ទោសដល់គេអត់មានលក្ខខណ្ឌថាតើតែអ្នកនេះធ្វើចេះតើអ្នកនេះអត់ទេខ្ញុំជ្រើសរើសអត់ទោសឲ្យគេទី2បន្ទាប់ពីអត់ទោសហើយគឺព្រះអង្គបានឲ្យយើងមានផ្សះផ្សាឲ្យបានជានាមានវិញ្ញាណនៃការដែលអត់ទោសមានវិញ្ញាណនៃការផ្សះផ្សាឲ្យជាជាមួយនឹងអ្នកដែលបានប្រព្រឹត្តខុសជាមួយយើងទី3សូមចាំថាគឺមានការ
ស្ដារឡើងវិញនៅទំនាក់ទំនងដែលបាក់បែកនោះត្រូវមានការស្ដារឡើងវិញអញ្ចឹងលោកអ្នកបងប្អូនជីវិតរបស់អស់លោកអ្នកបងប្អូនពិតជាមានតម្លៃមែនពិតជាមានតម្លៃមិនមែនលោកអ្នកបងប្អូនកើតមកនៅលើផែនដីឲ្យធ្ងន់ផែនដីទេមានតម្លៃព្រះអង្គបានដាក់គុណតម្លៃមួយនៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនក៏ប៉ុន្តែមាសបានបាញ់ចូលមកអស់លោកអ្នកបងប្អូនធ្វើឲ្យអស់លោកអ្នកបងប្អូនពិបាកនឹងរស់នៅជាមួយនឹងទំនុកចិត្តនិងសេចក្តីសង្ឃឹមដែលលោកអ្នកបងប្អូនរស់នៅលើផែនដីនេះក្នុងនាមជាអ្នកគ្រប់គ្រងហើយត្រួតត្រាលើផែនដីនេះទៅជាអ្នកដែលរស់នៅលើផែនដីដោយមានអារម្មណ៍ភ័យខ្លាចជារៀងរាល់ថ្ងៃតែព្រះអង្គបានអនុញ្ញាតឲ្យលោកអ្នកបងប្អូនមានដំណាក់កាលនៃការដែលស្គាល់ព្រះជាអម្ចាស់បន្ទាប់មកដំណាក់កាលនោះចាប់ផ្ដើមរឹងមាំជាមួយនឹងព្រះចាប់ផ្ដើមចេះអត់ទោសឲ្យគេចេះអត់ទោសឲ្យខ្លួនឯងចេះផ្សះផ្សាជាមួយអ្នកដទៃទៀតបើសិនជាអត់អត់ទោសរៀនអត់ទោសលោកអ្នកបងប្អូនដើម្បីឲ្យកាន់តែខ្លាំងនៅក្នុងជីវិតរស់នៅជាអ្នកដែលដើរតាមព្រះអង្គត្រូវមានជំនាញដែលប្រកែកអត់ទោសដើម្បីឲ្យខ្លាំងធ្វើជាអ្នកដឹកនាំគ្រប់គ្រងលើផែនដីនេះត្រូវមានជំនាញជាអ្នកដែលប្រកែកផ្សះផ្សាមនុស្សចេះផ្សះផ្សាកុំទៅណាកន្លែងណាបង្កើតដំណោះកន្លែងទៅនឹងទៅកន្លែងណាបង្កើតការផ្សះផ្សានៅកន្លែងណាទី3ទៅដល់កន្លែងទៅណាត្រូវមានការស្អីគេការស្ដារឡើងវិញនៅកន្លែងនោះកន្លែងនោះដែលបាក់បែកកន្លែងនោះដែលមានបញ្ហាសពបែបសពយ៉ាងគឺយើងបានស្ដារឡើងវិញមានមុខមាត់ថ្មីឡើងវិញអស់លោកអ្នកបងប្អូនអស់លោកអ្នកបងប្អូនថ្ងៃនេះជាថ្ងៃថ្មីយើងមិនអាចអនុញ្ញាតឲ្យជីវិតចាស់មករស់នៅគ្រប់គ្រងលើជីវិតយើងទៀតទេសូមមើលទៅកាន់រូបភាពយើងអស់លោកអ្នកបងប្អូនព្រះអង្គបានបង្កើតលោកអ្នកបងប្អូនមកឲ្យមានលក្ខណៈដូចជាសត្វឥន្ទ្រីដែលហោះហើរខ្ពស់យើងមិនអាចរស់នៅដូចជាកូនចាបមួយដល់ទូចទេមានមាឌធំមានស្លាប់ប៉ុណ្ណាប៉ុណ្ណីអូអារម្មណ៍ថាដូចជាកូនចាបដល់ទូចអត់ទេព្រះអង្គបានដាក់ឲ្យយើងធ្វើជាតោធ្វើជាតោដែលមានអំណាចមុខមាត់រូបរាងដូចជាតោក៏ប៉ុន្តែយើងមិនអាចរស់នៅដូចជាកូនឆ្កែមួយដល់ទូចដែលអត់ដឹងថាខ្លួនឯងមានអំណាចនោះឡើយព្រះអង្គបានដាក់នៅក្នុងលោកអ្នកបងប្អូនអញ្ចឹងលោកអ្នកបងប្អូនគឺពេលខ្លះរាល់ទាំងបន្ទុករាល់ទាំងបញ្ហាគឺយើងឆ្អែតចិត្តហើយយើងយំអស់ទាំងទឹកភ្នែកនឹងយំទៀតពេលខ្លះអារម្មណ៍លែងចង់យំទៀតដោយសារតែវាឆ្អែតដល់កក៏ប៉ុន្តែនៅពេលដែលយើងទៅរកព្រះអង្គគឺសំដកម្ដងមួយព្រះអង្គចាប់បានជួយឲ្យលោកនឹងបងប្អូនដកចេញម្ដងមួយដកចេញម្ដងមួយថាអូទុកឲ្យព្រះអង្គជួយព្រះអង្គបានដកចេញម្ដងមួយទៀតព្រះអង្គចាប់បានដកចេញមួយទៀតព្រះអង្គចាប់បានដកចេញមួយទៀតព្រះអង្គចាប់ដើមដកចេញមួយទៀតព្រះអង្គចាប់ដើមដកចេញមួយទៀតព្រះអង្គចាប់ដើមដកចេញមួយទៀតដកចុងក្រោយលោកអ្នកបងប្អូនមានសេរីភាព hallelujah មានសេរីភាពមានសេរីភាពនៅក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទបន្ទុកនៃធ្ងន់ពេកសម្រាប់លោកអ្នកបងប្អូនដែលត្រូវដោះស្រាយដល់ខ្លួនឯងយប់នេះជាយប់របស់អស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំទាំងអស់គ្នាតោះកុំអនុញ្ញាតឲ្យយប់នេះបានរំលងទៅដោយមិនមានការអនុញ្ញាតឲ្យព្រះអង្គមកគ្រប់គ្រងដឹកនាំជីវិតរបស់អស់លោកអ្នកបងប្អូនសោះឡើយយើងនឹងច្រៀងបទចម្រៀងហើយខ្ញុំចង់អញ្ជើញលោកអ្នកបងប្អូនមួយចំនួនដែលចង់ថ្វាយជីវិតទៅដល់ព្រះអង្គថាលោកគ្រូអើយខ្ញុំឆ្អែតចិត្តហើយ
អាបញ្ហានឹងវាមានហោហៀនៅក្នុងជីវិតខ្ញុំខ្ញុំចាអាចចិត្តឲ្យលោកគ្រូខ្ញុំយំសឹងទាំងអស់ទៅភ្នែកខ្ញុំលែងចង់យំទៀតលោកគ្រូគឺព្រមបានជួតទៅភ្នែកឲ្យយើងចង់យំទៀតលែងកើតឲ្យលោកគ្រូវាចែកឲ្យខ្ញុំទៅមុខទៀតលែងរួចឲ្យព្រមគឺឈឺឈឺពេកសម្រាប់ខ្ញុំឲ្យព្រមលោកអ្នកបងប្អូនព្រមអាចជួយលោកអ្នកបងប្អូនបានហាឡេលូយ៉ាហាឡេលូយ៉ាហាឡេលូយ៉ាចុះអស់លោកអ្នកបងប្អូនអ្នកណាដែលត្រូវការការអធិដ្ឋានខ្ញុំចង់អញ្ជើញលោកអ្នកបងប្អូនមកចូលឈរជាសូមឈរជាលោកអ្នកបងប្អូនដែលត្រូវការការអធិដ្ឋានសូមមកសូមអនុញ្ញាតឲ្យបងប្អូនរបស់យើងដែលទើបមកពីកិច្ចជួបមួយព្រះជាម្ចាស់អធិដ្ឋានដល់លោកអ្នកបងប្អូនហាឡេលូយ៉ាសូមតទួលសូមតទួលនៅព្រះទាំងថ្មីហាឡេលូយ៉ាកុំបងប្រញាប់ពេកទៅផ្ទះអីអ្នកណាដែលត្រូវការការអធិដ្ឋានសូមឲ្យគាត់បានអធិដ្ឋានឲ្យលោកអ្នកបងប្អូនហាឡេលូយ៉ាតោះ Hallelujah. សូមមកគំុកមកគំុកឲ្យគាត់អធិដ្ឋានឲ្យលោកអ្នកបងប្អូន